ก็ไม่ใช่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 ไม่ใช
អញ្ញាអ្នកទៅយើងទៅជួយធរដាក់ទេកោជួយធរកណាត់សោក្នុងផ្លាក់សក់អ្នកឃើញជះក្លាផងយើងគ្រប់គ្នាចូលក្នុងនេះបានคือกันดูนะไอ้ตัวรับเอาYeah.
តិបាណោព្រះសាវកតោសាវកតសង្ឃោឧបុបតិបាណោព្រះកវកតោសាវកតសង្ឃោញាយៈបតិបាណោព្រះកវកតោសាវកតសង្ឃោសាមីចេតតិបាណោព្រះកវកតោសាវកតសង្ឃោព្រះអរិយមេត្រីថ្លៃពីសំសូម
បានដ
chu tới món á bạch cặp à cái chon lăn lưới ấy chu Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Thank you.
អឺហើយជាងក៏នឹងជួយឈូសនឹងជួយឈូសចេះឈូសដែរហ៎ចឹងអូ140ណាគ្រូមកគេមកនេះណាគ្រូមកចំហាងគ្រូហាងមកមកណៃសុំសុំខ្ញុំសុំនេះគ្រូនៅឆាន់ទៅខាងចឹងលើចាំទីយកកាក់តទីសាចាយតែតទៅអញកោហ្នឹងហើយអាចមកបាញ់ចូលមកចាំលើឆាន់ឲ្យចាំតទៅបានហើយមកអីម៉ោងទៀតតែតើគោរៀនសួរតែគេឯងតែគេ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 
នហ្នឹងមួយចាំខ្ញុំចេះទេបងចាំខ្ញុំចេះជាតក៏តបបមិនច្រើនបាទឡើយអ្នកកោប្រាស់ណាតោប្រាស់ខ្ញុំចូលមកបងវ៉ៃវ៉ៃណាខ្ញុំចូលចូលបាទអស់ដាក់សិនហើយមិនបងនំយួនបងខុសសិនចាំចាំចូលមកចាំកាត់តោនេះហ្នឹងហើយខ្ញុំក៏មិនតែណាខ្ញុំចាំមកចាំចាំមកខ្ញុំចាំមកតែចាំមកមកព្រះរាមខ្ញុំមកទៀតអាយមកមកអរជោគថាប្រាំថ្ងៃជោគជ័យខ្ញុំចង់ទៅចង់ទៅស្វាងមានទេហើយបាក់ដៃរបស់យើងខូចចិត្តទៅខូចចិត្តអាចបានចូលខ្លួនឯងចាប្រាប់ខ្ញុំខ្ញុំជួយឲ្យចូលក្នុងកាមេរ៉ាអត់ទេក៏តាក់ឲ្យអ្នកឯងគាត់ខ្ញុំទៅតាមអ្នកឯងមកទៅ
ចាំផងមកគុណាគុណតាគាត់គុណាគាត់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 គ
ឈូ200កោបានស្អាតឈូ200កោ
con có tâm tốt đó nó con không à nhông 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 ba hả ba cái sao tâm tốt nó con đó con mình bà con cha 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 cái cho mơ sa thục đàn ta cha cho mơ mà ơi ăn chấm nạn mà khật tắc hay dừng lực lại thôi cái đó đó ha operator cái đó ông chân chân đi ăn operator một nè ចាំនិយាយថានឹងអ្នកកាត់នឹងបន្តែលេគេពងឲ្យចូលមើលហ្នឹងពីណាគេពងលើណាពីណាឲ្យចូលមើលខ្ញុំមិនស្គាល់គេនេះហើយនេះស្គាល់គេយោអត់ខ្ញុំឃើញគេគេអីគេចាំគេមកឲ្យអាឡែគេសាំនិយាយថាឡើងមិនយល់ត្រង់ណាខ្ញុំមិនដឹងមើលឡើងយើងនិយាយចូលលើអស់ហ្នឹងមែនទេអត់លឺទេពូអត់លឺឃ្លីនអត់លឺអត់បាត់ទេបាត់សម្លេងអស់ហើយបាត់សម្លេងអស់ហាមិនចឹងអត់ចេញចំណេញទេហើយមិន vivo ហ្នឹងមើលតែរូបខ្ញុំនេះចង់សួរបងឯងចាហើយនេះដឹងតែគេ like នេះអង្គាយើងអត់ដឹងថាខ្ញុំមើលបាត់តែនឹងសិនតែណាយូរមែនតាន់6ម៉ាយហូបបាយក៏ហូបបាយអញ្ចឹងអត់ហើយខ្ញុំចង់សួរថាហ្នឹងយើងនិយាយញ៉ៃចូលអត់ហើយឡើងមកយូរទៅណាជឿជាក់លើអត់អីទេតែមិនអានឹងឡើងហ្នឹងឡើងខ្ញុំចង់ដឹងថាគេចូលមើលច្រើនមិនឡើងវិញមែនអត់ហើយអាហ្នឹងតែយើងឡាយទៅពេលគេចូលមើលក៏ចុះដែរមកអីដែរតាមចឹងមិនមកតែចេះចង់សួរចឹងតែយើងឡាយចឹងអត់មានតែចូលមើលវាធ្លាក់យូរទេហើយបើគេចូលមើលទៅវាតាមឡើងទៅវាយើងបំផ្លែអញ្ចឹងយើងបានមួយខែអញ្ចឹងណាមួយពាន់មានមួយខែហើយបងសឹងនេះទៅបាត់ហើយអេកូនបើអញ្ចឹងមើលនេះអើយើងនិយាយចឹងចូលគេអត់ហើយគុនប៉ុណាមើលចូលអត់កុំអីកុំអត់ទៅមកតែនេះចូលញ៉ែញ៉ៃនេះគេឲ្យបេះដូងមកកណ្ដោអត់យើងនិយាយទៅបាត់ឡាយបាត់ឡាយដែរដែរខ្ញុំចូលមើលទៅមិនពូដឹងថាគេអត់ចូលមើលបើខ្ញុំពងអត់មើលអ្នកគេថាលើបងបងយើងមកគេអូគេទៅបងលឺថាគេកំមិនណខ្ញុំមិនចេះខ្ញុំមិនដែរប្រើផងនៅគ្រប់សម្លេងនិយាយគ្នាចាចាំគេនិយាយគ្រប់សម្លេងតារាល្បីបងខំអត់ទៅគេទៅហៅគេទៅហៅជួយចាប់តែបានថាគាត់មិនដាក់ឲ្យគេមកគេបានបងគេ
អត់ទេទៅតែចោលតែអូអត់ទេទៅតែចោលតែកៅវិញទៅស្អាតហ្នឹងតែជិះកៅដល់មកបានហើយក៏មកវិញហើយមួយអីហើយហើយបានហ្នឹងនេះអីបងបានអីអីបងថ្ងៃនោះតែតាមតាមអរណាស់អីរ៉ូស៊ីអីហូអេរ៉ូក៏រ៉ូស៊ីក៏រ៉ូទុកបានរ៉ូដល់ណាចាអេបងអានឡាយពុតណាត់មួយសិនចាហត់ទីដល់ណែហត់បានទៅហត់ក្រុមណាកាន់អញ្ចឹងវិញកូនឯងមិននៅកាន់សិនទៅប៉ាហើយទៅកាន់តាំងពីអាទីប៉ាតែបងសុំគេមិនកាន់ទៅកូនអឺមកទៅណាមកទៅចាទៅយកមកទៅជាងហើយយើងឲ្យជាងត្រមតិចแต่โยมไม่ปล่อยนะเนี่ยเนาะไอ้จ๊ะมาคุยเรื่องอะไรก็คือเรื่องจ๊ะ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 កំជឹងបាត់អីបងអូអ្នកខមមិនគេខមមិនអាចគេខមមិនអត់ឲ្យបាត់ឡាយគេគេអត់ឲ្យបាត់ឡាយគេគេខមមិនកុំឲ្យបាត់ឡាយយើងនិយាយមិនដល់បាត់បាត់ហើយបងនិយាយលើបាត់ឡាយមកចាក់ញាតព្រះធម៌ញាតនឹងជាน้องน้องน้องกาวนะคะก็เอาไปบ้องស្រីนั้นมีแต่อยู่ที่ซอมตรงไหนมาอ้อมมาอ้อมกาวได้แม่นมาอ้อมนั่งให้จําปุนาดกาวให้มาอ้อมเจอยอมมาอ้อมก็จะได้แม่นว่าจะทําให้ว่าจะเริ่มคงได้แม่นจัดมาที่อ้ายคุณแม่ที่จะลงណោប៉េរតើចុះម្ដងខ្ញុំទៅកាន់នេះគេជំនួសណៃទៅក្រោមហ្នឹងចង្ហាន់លោកអត់បានណៃដែរណាលោកចាំគេទៅយូរណាស់ដែរណាអញ្ចឹងពូណាសិនអញ្ចឹងពូណាសិន
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ញ៉ាំសាច់កោតតែវាខ្ញុំញ៉ាំសាច់កោតបងជួយបងណាតាមតាមអូនាងនាងនាងមកហាមផកគុនផកគុនមិនមែនខ្ញុំបើកាអាគុនបើកអូសំដីពេញដូចគាត់ពិសេសតើពេញទៅគាត់ផកគុនផកគុនណែតាប់ហ្នឹងអូនាងគ្រូទាំងឡាក់ឲ្យតាមមកខ្ញុំចង់ដល់តាពីអង្គទី
ចូលចូលអង្គបីរងបានចាងណាឯនេះចាំទៅធ្វើតកាទៅចាំឲ្យជាងសេរីតិចទៅមកអង្គឯងមកសេរីឯងបានទៅណាឆោតកដាលតែមកអង្គសាធុវាសិច្បាណសឡាយអីនេះវាសមិសិវាឡាយអសិច្បាអ្នកលោកណាមជួយមកពីដល់ណាទៅមកណាមបងគឺគាត់ញ៉ាំទីបងបងហើយបងហើយសំខាន់មកប៉ាងសក់អ្នកគ្រូចាយទេសោមនមោសាធុអត់អីទេកាត់តិចទៅអត់បងនិយាយទៅគេគាត់នេះបាទគាត់នេះសាធុមកមួយណាគេអូគុំជាបានចូលឡាននឹងទៅចូលឡានវត់ទៅខ្ញុំអត់ទៅអត់ហើយសំណាញ់ជាជាស្មានដល់ទៅទៅហើយខ្ញុំតែងទុកយូរណាស់ខ្ញុំក៏ជួញអ្នកគូបងប្អូនអូនយើងមកគ្រូវិញយើងពេញតែលេងណាស់ហើយនៅបាត់ជីកកាត់ទៅយកយូរអ្នកគ្រូវិញវិញមកអ្នកគ្រូឈុនមកខ្ញុំចង់បានឲ្យគេមកដល់អ្នកគ្រូនៅក្នុងវិញមកតែគេយកខាងគេមកខែវិញមកអ្នកគ្រូឈុនណាវេកចាប់មកអ្នកគ្រូឈុនមកវេកចាប់មកអ្នកគ្រូឈុនអូឈុនណាអ្នកគ្រូឈុនអូឆែចំណត់ដល់លោកហើយនៅចាំចូលហើយកំកោហើយកំហើយចូលឡើងកោ
អូយតោកោហើយគេយកទៅសាហើយអានឹងខ្ញុំគិតជាវត្តតាបងពូថនអ្នកគ្រូមិនដល់សោះមកចាប់ហ្នឹងI'm going to go.
អានឹងមកជុំកាន់កបអារម្មណ៍អានนั่นลองจะลองเลยเรียมนะโอ้ตอนนั้นลองเลยนะตามไปลองมาI'm not going to be able to do that.
Thank you.
ไปเหมือนกันแบบไม่ถูกกันเลยค่ะ
Yeah.
Thank you.
đi ra xong nào xong
ដឹងមុនចូលរួមដែរអ្នកសាប់ទៅឡើងហើយយ៉ាងសែនបើសែនទេតែចុះឡើងចុះឡើងអត់ជួយសែបងប្អូនជួយសែមានចូលរយទេមកអំចុះអូនសាំងឲ្យលើសសាំងថាសាក់ក៏មកចូល42នេះកំផុស3អាចារ្យមានខ្ញុំអត់ដឹងបាទមកសែកំដកសែនៅក្នុងផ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 ងជិះសែវើត្រេកជិះជិះដែរណាអូនខ្ញុំមែនអញ្ចឹងអត់ខ្ញុំមិនដឹងដែរតើសួរអ្នកគ្រូអូការប្រកបដៃធោះហ៎បងណាការប្រកបដៃធោះអូការអប់រំប្រកបដៃធោះការអប់រំប្រកបដៃធោះនៅមកគេចូលមកវិញហើយនឹងឡើងមកណាជុំណាជុំណាហ្នឹងហើយមកដល់មកទីមកទៅឆ្លាតណាស់ហ្នឹងគេខ្លាំងសិនមានសេវាគ្រប់ៗៗណាណាណាអង្គណាអឺយូរប្រាប់ហើយអឺបបងស៊ូនីក៏ដាក់ពុះពេកអូអញ្ចឹងណាមកឡាយមួយថ្ងៃឃើញឃើញដាំពោទាំងអស់សោះកាន់ណាអូមកអញ្ចឹងទៅបានពោបបានដាក់ទៅឡាយទាំងអស់អូយើងចង់កាត់បានតែនេះអូអូយើងឃើញតែបានបានឃើញតែអស់អត់ទេបងសិននេះប្រាប់ខ្ញុំមិនខ្ញុំធ្វើទៅតាមបងសិននេះបងសិននេះអត់ប្រហាប់ខ្ញុំផងខ្ញុំបាទបាទបាទអឺអត់ស្គាល់ពីឡើងមកចាំមកស្គាល់បាទណាហើយមួយថ្ងៃអត់ស្គាល់ពីមែនមកអូនអញ្ចឹងតែមកក៏ចាញ់ខ្លួនឯងចូលអីមកមកវិញខាងមកចុះប៉ះមើលជិះមើលបន្តតងវិថាបន្ថែមសេវី1ចូលចាតងពុះបងវាក៏តោះដល់ទេអ៊ំយឺតដល់ពីបងចុះតាតាំងពីអើមកមើលចុះកូនឯងកុំគួយនៅនឹងនឹងនឹងទៅបងមិនយកចាំអីមិនតែមិនមកសេវីមកតែគួយផាត់មកទៅរីតាមទៅ
ใจโลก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 ใจ
ជំនឿនៅព្រះដាក់ប្រមាណណាអោបមកមកបងចៃលោកเออ อันนี้ก็ลองกันดูเนาะ
Yeah.
ំនិយាយនេះមិនខុសតាមមុនឡើយមិនតែតែមិនចាស់ចាស់បាទលៀនអស់ហើយអូបងប្អូនតែមកមិនចាល់ហើយឈឺមកអត់ណាលៀនអស់ហើយណាយើងអាចខ្សែអស់មកនេះសុខខ្ញុំចង់ស្អាតទៅI'm sorry.
មួយចាក់ខ្ញុំមានឆានទៅខ្ញុំទៀតไม่ต้องเหมือนตั้งแต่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 ตั้งแต
I'm going to go to the hospital.
Thank you.
ខ្ញុំមានបញ្ហាតែប្រព័ន្ធមួយខ្ញុំមានជាមួយខ្ញុំមានតែណាខ្ញុំទៅទៅប្រែទៅណាខ្ញុំមានតែដាវនេះក៏មិនមានអីទេนู่นน่ะมาบ้องๆไม่เอาตังค์ด้วยแล้วนี่ก็ตายรีบจําอภิสารพระเนี่ยพอรีบจํานิมนต์พระองค์ด้วยสวดที่อภิสารนะบ้องបងប្អូនណាគាត់មានទាំងអស់ហ្នឹងយើងទាំងអស់មិនខ្វាយព្រះបើទាំងអស់មិនហើយទាំងអស់ណាបងណាទាំងខាងគេនឹងមួយបងបាញ់ទាំងខាងគេមួយបងលោកបងអត់ទៅតិចអានោះផងបងបងអានោះបងលោកបងបងលោកបងអត់ទេចាំទៅអំសាច់ទៅបាញ់ចឹងហើយហើយអស់មកអស់ហើយអស់មួយតែមួយតែសូមនាំបងប្អូនណាមោទនីតាមកម្មវិធីកៅសក់ទាំងអស់9នាក់ក៏កៅសក់លេខល្អទាំងចា៎បងប្អូនចាសោកបងនេះហើយនឹងកាត់សក់កាត់សក់ច្រើនណាស់មិញនឹងកាត់សក់ម៉ាណែច្រើនណាស់ចង់10នាក់មិញត្រូវកាត់សក់ច្រើនកាត់ច្រើនកាត់ច្រើនកាត់ច្រើនចាកាត់កាត់ទៀតបកកាត់ឲ្យណាស់ទៀតកៅច្រើនណាស់មិញហើយអានហើយហើយតោងហើយចាបងអង្គលោកបងអង្គលោកបងអង្គបងអង្គណាប៉ែ2ប្រកបតែមិនខ្លួនណាចាំតែអង្គអង្គមានអង្គកៅទេបងបងបងមកលោកយ៉ាងនេះទៅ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 
bong bong lên đây. Anh lấy cho mấy bong bong bốn lốm á, bong bong bốn lốm à. Âm sai sẽ nhập bay đúng không? Thấy nhưng bốn lốm âm sai thì như là gì bong đó. Bong này bong bong chiêu nè này. Cọc bong bong rạch thần điên. À, đi bốn lốm á bong bong. Đi bốn lốm á bong bong mà. Bong đã từng bốn lốm một tí á bong. Ai lục rú á, lục rú thông á. Mong mong một lô quá, mong mong một lô và hai phải xe lô không? Phải xe lô không? Bong bong này cao sao mà quay cái bang bao nhiêu mất? Nè cao cao sao mà quay cái bang bao nhiêu mất? Nè cao sao mà nè nó sao bong bong chung quỳ hay tục lâu mà lộn mồn má hay dương chắp đang áp sát trẻ mà hỏi chọc cầm thị bồn bắt tập tập thôi mồn lên bong đã từng mồn lúc mình mình là cái tư ấy mình chá chá tư đó đó ta hàn lục lưu không nhưng mà hàn lục lưu chá lục lưu nhau mà lục lưu như thế nè hàn quật mắt hàn quật mắt bùng bùng ta dây dây nơi chung bùng hàn lục lưu hay dừng chặt thứ cây tí ở xa bong la còn nhẹ tới quay không hai quả tính bất tử một gương quá cho hai khổ mà thứ cả cầm thi tập sát hai cha ấy mà cha cái tần ai cha hai cha mà phó một cha chặt cây cam nghe mất ยังจบเลยเนี่ยเปลี่ยนนี่มันกินอ่ะโอ้ยไม่ได้กินเปลี่ยนนี่อ่ะเจอทางนี้ต้องทําต้องเอาดูครับแล้วก็ซาวเออเดี๋ยวซาวต้องเลือกหมอเลยต้องซาวอันนี้ใช่ๆครับซาวยกเลยต้องเราไม่ต้องซาวไว้เลยเนี่ยยกหมอเลยเฮ้ยเจ็บเจ็บหมอเจ็บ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 เจ
វិញណាគេមកដល់ដល់ទៅទៅអ្នកគ្រូតាហៅធ្វើការខាងយើងមិនចូលដូចបានអត់ខ្សែតែយកទៅយកទៅមកយើងមានចង់ទៅមកដល់ទៅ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 นั่นน่ะบัดจังอ่ะเจี๊ยនៅតាចាតាចាហើយនឹងលោកខំខំឡើងវិញហ្នឹងហើយគឺចាប់លោកលោកហ្នឹងហើយនៅបបតាមមិនលោកមកហើយចាមកអត់ខៃនេះមកឲ្យគាត់មកឲ្យគាត់ខៃនេះចាចាគាត់ហើយបងទៅណាអញ្ចឹងទៅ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 
រយចានេះមកចាស់ទេហើយចានេះលើកូនមកបើអង្គណាបើអង្គពីលើកលើកលើកខាងដាក់ពីមុខលោកអត់ទេគេមកចាស់អត់ទេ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 អត់ទ
តែយើងយកចានខាងនេះទៅអស់បងៗមានតែអស់ជាមិនអស់អស់តែតកអស់តែតូនទៀតណានេះយើងមានមានកុចានទៅគឺលចានទៅអត់ទេយកមកមកអរយេការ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 ខាងបែងខាងបែងពីណាពីខាងបែងសុំជួយមកទីទៅមកទៅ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 
មានតាក្តុំឆែបកែងបងកែងសួរសួរសួរបងបងមានអីគេក៏សាប់ទៅបងមកក៏សាប់ទៅឯងទៅជិះត្រង់ជួយតាដាសិនញ៉ាំទេញ៉ាំទេញ៉ាំទេ
តែមិនបានទៀតទេតាមបីបីតាមទៀតទេមិនបានទេមិនថ្ងៃនេះមានអកលសិនណាបងទៅតាមទៀតទេបងចូលមកទៅបងមកតាមតាមបញ្ហារយៈទៅណាញោមនុស្សកាមនុស្សកាមកតាមក្រឡាអាចារ្យខ្ញុំមកហើយថ្ងៃ3ថ្ងៃខែ8ថ្ងៃខែ8ថ្ងៃមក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 នឹងហើយបងបងព្រៀមទឹកអប់ខាងមកណានិយាយបងបងណាមានទឹកមានទឹកអប់ព្រៀមទឹកអប់ហ្នឹងខ្ញុំអត់ចាំបាយខាងនោះទេគឺជាស្រ័យបងបងនៅសារយើងក៏កន្លែងជំនួសឲ្យយកឈរកាមេរ៉ាចាប់អត់បានទាំងអស់គ្នាទេអ្នកតាមកាមេរ៉ាអត់មានកន្លែងដើរទេអស់ជាស្រ័យបងបងគេរេយ៉ាធម្មសកាបាយបងគុំនៃញោមព្រះកថាណាចូលមានដល់ព្រះអង្គមានព្រះធិយាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរក្នុងព្រះដឹងនៅញៃយៈធម៌ទាំងពួងហើយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រហែលព្រះអង្គបានមិនសោព្រះជាវាអរហន្តសម្មាសម្ពុទ្ធោវេជ្ជាចារណសា
ធនីខ្ញុំមានបន្តទៀតគឺសមាធិនៅតិចសិលសម្រាប់លោកគ្រូក៏គាត់សមាធិនៅអន្តរកសិលហាសិល10ណាខ្ញុំនៅសិល5ថាមួយចំណាដូចតទៅឧកាសៈឧកាសៈមគ្គយ៉ាងផានទេមគ្គយ៉ាងផានទេសំវិសំវិសំវិសំរហតេវាយៈសារៈនៃញាសមបញ្ញាសិលាតាចាណមើលបន្លំតាឧកាសៈសហានអន្តេវិសំវិសំអីទេសារណេនសហយៈសសិលានិយាចាមិទុតេយ៉ាំបេមៈអហាបេអហាបន្តេទេសារណេនសហយៈសសិលានិយាចាមិតតេយ៉ាំបេអហាបន្តេទេសារណេនសហយៈសសិលានិយាចាមិនិមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈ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 និមោតសៈភគវតោអ្នកគេហើយនឹងបរិពន្ធនឹងអាមេនអន្តេ
តេបតាវេរមនីសុខាបច្ចាំសមាធិជាមិបាណាតេបតាវេរមនីសុខាបច្ចាំសមាធិជាមិអគិនីតេមិវេរមនីសុខាបច្ចាំសមាធិជាមិអគិនីតេមិវេរមនីសុខាបច្ចាំសមាធិជាមិអញ្ចឹងណាកាមេសុមិច្ឆាចារាវេរមនីតកាបត្យំសមាធិយាមិកាមេសុមិច្ឆាចារាវេរមនីសិក្ខាបត្យំសមាធិយាមិហៈប្រាមចរិយាវេរមនីសិក្ខាបត្យំសមាធិយាមិអានមចរិយាเบยดาบันดีมาเก็บงานมูชาเอาไว้ได้มุสาทิติเวรมณีสุขะปัจจังสมาธิเยมิมุสาทิติเวรมณีสุขะปัจจังสมาธิเยมิสุรามิระยะมัจจปมาตตานะเวรมณีสุขะปัจจังสมาธิเยมิสุราเมระยะมัจจะปมาทัตานะเวรมณีสุขะปัจจังสมาธิเยมิอิมานิปัญจสิกขาปัจเจนิสาทุกังกัตตวะอัปมาเตนะจะกาลังสมาระเขตัปเปอานิปันเตสัพพังตอบไปนะวิกาลปุจเนวิรมณีสังฆาปัจจังสมาธิยามิวิกาลปุจเนวิรมณีสังฆาปัจจังสมาธิยามิณัจจกิตวิสิตวิโสกัจเจสนาเวรมณีสิกขาปัจจังสมาธิยามินาจะติตะเวติตะวิโสกัตยาสนาเวรมณีสิกขาปัจจังสมาธิยามิเวเลกันกวิเลปนัตเถรนมันตะกวิปุสนัตทานาเวรมณีสิกขาปัจจังสมาธิยามิมิอะเลียกันตะวิเลปนัตเถรนมันตะนะวิภูสนัตทานาเวรมณีสิกขาปัจจังสมาธิยามิปุจจาสยนะมหาสยนะเวรมณีสิกขาปัจจังสมาธิยามิปุจจาสยนะมหาสยนะเวรมณีสิกขาปัจจังสมาธิยามิจิตตรูปรจตปตกะนะเวรมณีสิกขาปัจจังสมาธิยามิจิตตรูปรจตปตกะนะเวรมณีสิกขาปัจจังสมาธิยามิอิมานิกะสสุขาปัจเจนิสมาธิยามิอิมานิกะสสุขาปัจเจนิสมาธิยามิไม่ได้อิมานิกะสสุขาปัจเจนิสมาธิยามิอิมานิกะสสุขาปัจเจนิสมาธิยามิ
ិលិនតុកតង្យន្តិសិលិនពុកសម្បទាសិលិននបុតង្យន្តិតាសមាសិលង្គវិសោធាយីសាធុសាសាធុសាធុទុកអាណាតាខ្ញុំព្រះករុណាធ្វើឲ្យព្រះរស់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូលូដល់ខ្ញុំព្រះករុណាសមាធិនៅមិសិលព្រមទាំងអត្រិកសិលជួយចាប់ទៅគ្រប់គឺប្រដៅអត់ទេអត់ទេប្រដៅតែសម្បាសម្រាប់ប្រដៅទីគុចសម្រាប់ប្រដៅសមន្តាចក្រវាលេសអត្រាកេចន្ទទេវតាសធម្មាំងមុនិរិយជាសន្នតសកមកទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដល់ជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសង្ឃជាធម៌អាចឲ្យនៅទូលនៅព្រះនិព្វានរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញកាសៈឧបតបដិពិហាយៈសព្ពសម្បត្តិសតិយាសព្ពទុក្ខវិនាសាយៈប្រតាំងគុតមគលាំងឧបតបដិពិហាយៈសព្ពសម្បត្តិសតិយាសព្ពភយៈវិនាសាយៈប្រតាំងគុតមគលាំងឧបតបដិពិហាយៈសព្ពសម្បត្តិសតិយាសព្ពរោគវិនាសាយៈប្រតាំងគុតមគលាំងសូមបករណាជាម្ចាស់ទាំងឡាយចម្រើនដល់ព្រះបរិត្តអញ្ជើញយមគុលដើម្បីនឹងការពៀវជានិវិបត្តិគឺសេចក្តីអន្តរាយទាំងឡាយទៅគូនៅបាសម្រាប់នៅសម្បត្តិគ្រប់យ៉ាងដើម្បីនឹងយ៉ាងទុកយ៉ាងភ័យយ៉ាងរូបទាំងអស់ឲ្យវិនិច្ឆ័យចាយចាប់ពីត្រឹមពេលនេះតរៀងទៅអស់សូមអនុមោទនាគឺកម្មចរុបេគិរិសកតតនៃចន្ទលកេវិមានណេតិបរតេចកិមេអរវណកានណេកេអវន្តំហកេចៃពំមេចាយន្តទេវាចលតនវិសមេយតកន្តបញ្ញាយានតន្តាសន្តកេយមុនិបរវចនេសាទវោមេសនាយកម្មសវនកាលោអយំប្រតន្តាធម្មសវនកាលោអយំប្រតន្តាធម្មសវនកាលោអយំប្រតន្តាមុតាសភិគវេតោអរហតោសម្មាសម្ពុទ្ធាសនមុតាសភិគវេតោអរហតោសម្មាសម្ពុទ្ធាសនមុតាសភិគវេតោយាមបេសង្ឃាសរណង្កាចាមិតតយាមបេបតចាសរណង្កាចាមិតតយាមបេធម្មាសរណង្កាចាមិតតយាមបេសង្ឃាសរណង្កាចាមិសំគុណីអតវេសញ្ញទ្វេរសញ្ញសហស្រកេបញ្ញសតសរសានិនមេមិសរសាបញ្ញាសញ្ញាចតុវិសតសហសកេតិអសតសសហសានិណមេអមិសរសហសម្បត្តេនវតរសតេអតិចន្តមេសសហសកេវិសតសតសហសានិណមេអមិសរសហមិសំធម្មិញសំខេញចាតរេនណមេអមិហនមការោនមេវេណហន្វាសំពេឧបតវេអនេកានរៃ
ยาเปเวนาสันตาเซสะตาวะนิยมะตาวปัญญายะตะทังกะตาสัตตะสัปปารมยาตะสัพพะปารมยาตะสัปปะรมัตตะปารมยาปัญจมหาปะไรตะเกตะสัจจริยาปัญจมังปะเวกะตะวะมนังปัจจานจริยังโพธิปาลังเกมะระวัจยังสัพพังคะญาณังปะเวตังนะโลกันตระธรรมเมสัพเพเปเมปัตตะกะเนหาวัยจัตวาเวสาลิยาตัยสปาการันตะเรสติยมรัตตังวรัตตังกะรันโตอายัสมาอนันตะเอรวยะการัญจันตังอะปันตะเปวังกอริสัตตะสหัสเสสจาภวาเลสุเอวตายัสสานัมปะนิพพานันตยังจะเวสาลิยังปุเรโรกิยมโนสโตภิกสัมโพธันติวะจัมปะยังอัปปมันตะระเตเปสิปะรันตันตังธัมมะเมสมาคตานะภูมิเณเวยะนะวะอันตะละกะตะตะกะตังเทวะมะนะสะปะจิตังปะทังนะมะสะมะสวะติหันตะยะนิละภูตานะสมาคตานะภูมิเณเวยะนะวะอันตะละกะตะตะกะตังเทวะมะนะสะปะจิตังธัมมังนะมะสะมะสวะติหันตะยะนิละภูตานะสมาคตานะภูมิเณเวยะนะวะอันตะละกะตะตะกะตังเทวะมะนะสะปะจิตังสังฆานะมะสะมะสวะติหันตะวะปิทยายัญจะกะมะเอะยะทะวันนะปะตะวะปะเปสะสังฆานะมะสะมะอะระสะวะนะปะตะวะปะเปสะกะยะจะกะตะยะเรมะระตังเยพระมะนะเวตะกุสะปะธัมเมเลมะนะโมตัยยะมังปาลยันตะนะมันตะโพสะนะนะมันตะโพธิยะนะโมตัยนะโมวิมุตติยังมาสาวะระทังกะปะโมโรยะสมิกะปะยิเตยังเทวมโนสานะโยหาตะปะระติตามิอะระเสนะอะเพกันตะสมันตันเตสโยจะเตคันติเมตตาอัตตานะวัจังสะทวานะจักขะมาปะเวปะเวสังสารังตาสัพพะจักขังวิสาติปะระยะปะนาอิสาทานังเนตายะสัทธายะปันตะกะจาวิสาเทศภาภะระตันตังยะนัมเมมหะการะณะกาเนียทาสะสัพพะนะตาสังโฆติมทมังเอตเณสัจจวัจเจนะอัตตะจยมังกะระยิยันตาปะติยะโมเลสัจจานังมันตวัตโนเอวังวังมัจยาอัจยาสิยมังกะระอะปะราจิตตปาลังเตไสไสวะนะปะโลเอวะเสกะสัพพะติยะนังอะกะปัตตะปะมาตะสะสนะกะตะสมังกะระสัพพะเตตังสหะเตสัพพนาสมาตายัสยะทางพระมจาริสมะกะกนังกายกรรมังเวจากรรมังปัจจานาปัจจานามะโลกรรมังปะนะยิเตปัจจานาปัจจานานิยาสุปานะละกันตะเตอัตตะเทนะ
ចាប់ប្រព្រឹត្តយើងបន្តទៀតគឺបូជានៅគ្រឿងសក្ការៈបែរបាយទៅរកស្មារតីសុពុទ្ធការកៈរកយ៉ាងណាចំណងក្នុងថ្ងៃនេះគឺអ្នកគ្រូលោកចន្ទាបាននិមន្តព្រះសង្ឃក្នុងវត្តត្រៃលក្ខណាញាណលោកទាំងលោកចាស់ព្រះវិតាហើយនេះបីអង្គទៀតហ្នឹងហើយពុទ្ធសាសនាមកខាងតែវត្តត្រៃលក្ខណាញាណតកែវព្រមទាំងញាណពុទ្ធសាសនាមកទីជនទីឆ្កែទាំងអស់ជាពុទ្ធសាសន៍របស់អ្នកគ្រូលោកចន្ទាហើយថ្ងៃនេះមានកិច្ចនិមន្តព្រះសង្ឃផតតាមនីយផងខណ្ឌដែលជាខណ្ឌបដិបានផងហើយសមាធិសិលប្រាប់ព្រះបរិទ្ធហើយនឹងយើងធ្វើកិច្ចអភិសេកព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងព្រះសៃវលីហ្នឹងហើយបានហើយប្រទាំងបរិមាផ្សេងៗទៀតដែលញោមពុទ្ធបរិស័ទនៅចង់នៅមានការអភិសេកផ្នែកយើងគឺញោមតាំងពីតាមឡងតែតែមានព្រះសម្មាសម្ពុទ្ធថ្មីថ្មីហ្នឹងយើងអភិសេកតែប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គអភិសេករួចទៅហើយតែតាំងពីក្នុងមណ្ឌលពោធិព្រឹកមកម្ល៉េះនឹងដែលព្រះអង្គបានត្រាស់ដឹងថាព្រះអង្គចាញ់នឹងមេហើយហ្នឹងគឺពួកទេវតាគ្រុឌនាគព្រហ្មអីហ្នឹងមកអភិសេកព្រះអង្គរួចហើយប៉ុន្តែយើងធ្វើនេះរំលឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានបំពេញគុណបារមីព្យាយាមនឹងទាំងទានបារមីទានឧបបារមីទានបរមត្ថបារមីហូតដល់បារមី30ហើយថាពុទ្ធការកៈធัวធัวដែលនាំឲ្យបានត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅអ្វីគឺត្រាស់ដឹងនៅធัวសច្ចធัวត្រាស់ដឹងនៅធัวពិតធัวម៉ែណាអត់មានខ្លែងបន្លំសត្វលោកឯងអីចឹងបានព្រះអង្គប្រកាសនៅធัวទាំងអស់ហ្នឹងដើម្បីដល់មនុស្សទេវតាបានរួចផុតចាក់ទុកនោះច្រើនណាស់ច្រើនណាស់នឹងរាប់មិនអស់ទេចឹងយើងឥឡូវនេះគឺជាបរិស័ទជាពុទ្ធបរិស័ទជាបរិស័ទរបស់ព្រះសម្មាសម្ពុទ្ធជឿជាក់នៅរតនត្រ័យអញ្ចឹងយើងធ្វើប្រកបនេះដើម្បីរលឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបំពេញបុណ្យបារមីរួចហើយបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្រោមមណ្ឌលពោធិព្រឹកនៅទីនេះសប្ដាហ៍អញ្ចឹងយើងតាំងចិត្តទាំងអស់គ្នាទាំងតាមចាស់ទាំងនាំមកស្ការសិនទៅតាមលោកកាជិតមកការរួចដល់ឆាក់ដល់ទីទៅអរិយកថាខមកកថាខខទៅយ៉ាងតាំងចិត្តសូមស្វាគមន៍គ្នាបាទសូមអនុមោទានីចូលមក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 បងជាតិអុយនេះហើយឡើងឡើងចឹងតាំងចិត្តទាំងអស់គ្នាបាទសមាធិសំអីនេះសមាធិតាំងចិត្តទាំងប្រាជ្ញាខាងនេះឯងសូមអនុមោទនាទីតេបេទានណបារមីសម្បានណោសោព្រះកែវមាទីតេបេទានណបុផបារមីសម្បានណោសោព្រះកែវមាទីតេបេសិណបារមីសម្បានណោសោព្រះកែវមាទីតេបេសិណបារមីសម្បានណោសោព្រះកែវមាទីតេបេសិ
លាអំបបារមីសម្បន្នោសោតកវិរអេតេកេសីលាបរមត្ថបារមីសម្បន្នោសោតកវិរអេតេកេនេកាមេបារមីសម្បន្នោសោតកវិរអេតេកេនេកាមេអវបារមីសម្បន្នោសោតកវិរអេតេកេនេកាមេបារមពុទ្ធាសាសិរីមេត្តោសិរីមេត្តោយ៉ាង
មេត្តាបារាជាយូបារាជាយូហូសិយងហូសិយងមមោទីតាមមោទីតាហូទីមន្ទេហូទីមន្ទេយេកៈកណាយេកៈកណាសុបន្នកៈណាសុបន្នកៈណាយៈយ៉ាងបាទាបាទាមហេសិណោមហេសិណោគ្រានុគ្រានុពួកអ្នកទាំងឡាយផងពួកអ្នកទាំងឡាយផងពួកព្រុតទាំងឡាយផងពួកព្រុតទាំងឡាយផងមកជួបជុំគ្នាហើយមកជួបជុំគ្នាហើយក្នុងពោធិមណ្ឌលក្នុងពោធិមណ្ឌលមានចិត្តត្រេកអររីករាយមានចិត្តត្រេកអររីករាយហើយទៅទឹកបុផាហើយទៅទឹកបុផាហើយព្រះពោជ័យហើយព្រះពោជ័យក៏ព្រះអង្គយ៉ាងនេះថាព្រះអង្គយ៉ាងនេះថាព្រះពុទ្ធដ៏មានសេរីព្រះពុទ្ធដ៏មានសេរីអង្គឈ្នះមីហើយអង្គឈ្នះមីហើយជាចិត្តបាបជាមានចិត្តបាបជាយោហេជាយោហេពុទ្ធាសាពុទ្ធាសាសេរីមតោសេរីមតោអញ្ញាញ់អញ្ញាញ់វិរសច្ចាវិរសច្ចាអបិមតោអបិមតោបារាជាយោបារាជាយោហូសិយងហូសិយងធម្មោទិតាធម្មោទិតាហូទិមន្ទេហូទិមន្ទេទេវកណាទេវកណាធម្មកណាយោសូមព្រះមេត្តាទទួលហើយគ្រឿងសក្ការៈទាំងឡាយ
យនេះនៅគ្រឿងសការៈទាំងឡាយនេះដោយសេចក្តីអនុគ្រោះដោយសេចក្តីអនុគ្រោះដើម្បីសម្រេចជាបុណ្យកុសលដើម្បីសម្រេចជាបុណ្យកុសលដល់ពុទ្ធគង់យើងខ្ញុំព្រះអង្គទាំងឡាយផងដល់ពុទ្ធគង់យើងខ្ញុំទាំងឡាយផងដល់បុព្វការីជនទាំងឡាយផងដល់បុព្វការីជនទាំងឡាយផងដល់ញាតិទាំងឡាយក្នុងសង្សារវត្តផងដល់ញាតិទាំងឡាយក្នុងសង្សារវត្តផងដល់សពសត្វទាំងឡាយផងដល់សពសត្វទាំងឡាយផងកាយយ៉ាងវែងទៅអស់កាយយ៉ាងវែងទៅអស់យ៉ាងមួយទៀតយ៉ាងមួយទៀតខ្ញុំព្រះអង្គទាំងឡាយខ្ញុំថាខ្ញុំថ្វាយនៅព្រះពរជ័យថ្វាយនៅព្រះពរជ័យខ្ញុំព្រះអង្គយ៉ាងនេះថាដ៏មានសេរីដ៏មានសេរីអង្គឈ្នាំងមីហើយអង្គឈ្នាំងមីហើយមានចិត្តបាបមានចិត្តបាបទុកចាញ់ព្រះអង្គហើយទុកចាញ់ព្រះអង្គហើយសូមអនុមោទនាអនុមោទនាមហាកុសលសូមអញ្ជើញបច្ច័យមួយផុតយ៉ាងទុកទាំងអស់គ្នាទាំងណាសូមអនុមោទនាយកយន្តោពុទ្ធិយាមុទេសាចាណាងនន្តិវរចិត្តោអេវាបានវិជ្ជោកោវិជ្ជាសញ្ញាតរេអបរាជិកបាលង្កេសីសេបតវិបោការេអភិសេកេសកបតជាណាអកបតោបមោតតសញ្ញាកតតាំងសមានកលាំងសពភាវាំងសហតិតាំងសកមោសមោតតោយសយាកាមកម្មជារីសពញ្ញាកេណាកាយកម្មាលាជាកម្មាបញ្ញាកេណាបញ្ញាកេណាមហោកម្មាបញ្ញតិតេបញ្ញាកេណាបញ្ញាកេណានិកាស្មារណលបញ្ញាតេបញ្ញាកេណេជាចន្តោពុទ្ធិយាមោលេសាសានាមន្តិវត្តិណោអេវង្វាំងវិជ្ជោហោហិញ្ញាសជាយមង្គលេអបរាជិតបាលង្កេសីសេបរិបោបរិសេកេសាបពតិអនង្ខាកបតោបមោតតសនាខតាំងសមង្គលាំងសពតិតាំងសហតិតាំងសកណោសមហតតោយសយាថាំងធម្មចារីសពតិអកេណង្កាយកម្មង្វាចាកម្មង្បញ្ញាកេណង្បញ្ញាកេណង្មនោកម្មង្បញ្ញតិតេបញ្ញាកេណាបញ្ញាកេណានិកាស្វាបមន្តោទេបញ្ញាកេណេចិត្តតោពុទ្ធិយាមោលេសាចាណំនន្តិវត្តិណោអេវង្វាំងវិជ្ជោហោនិយាសិយមង្គលេអមរាជិតបាលង្កេសីសេបតវិបោការេអភិសេកេសាពពុទ្ធិអនង្ហាចបតោបមោតតសនាកតាំងសមង្គលាំងសពតិតាំងសហតិតាំងសកណោសមហតតោសយាកាំព្រមចារីសពតិកេណង្កាយកម្មង្វាចាកម្មង្បញ្ញាកេណង្បញ្ញាកេណង្មនោកម្មង្បញ្ញាទេបញ្ញាកេណាបញ្ញាកេណានិកត្វានលកម្មាទេបញ្ញាកេណេព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអរហានសតិកម្មដ្ឋានលើរតនបល្ល័ង្គក្រោមលោកពោធិប្រាំដ៏ប្រសើរបានចាញ់នៅមេរិយិរិយព្រមទាំងសេនាបច្ចាហើយត្រង់ត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមត្រាស់ថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពអពុជាបច្ចយាសង្ខារសង្ខារបច្ចយាវិញ្ញាណវិញ្ញា
នៈបច្ចយានិមរូបានិមរូបបច្ចយាសលាយតនៈសលាយតនៈបច្ចយាអាសោសលាយជាវេទនាវេទនាបច្ចយាសហតមហាបច្ចយាឧបាទានិងឧបាទានៈបច្ចយាកវកវៈបច្ចយាជានិជាតំបច្ចយាជារិយមរណៈមនោសកាយាសាសម្បវន្តេវមេតស្សកេវលាសតោកាកន្ធាសសមតិយោហោតិអវេជាយៈវេវអសេសវិរិយកនិរោធិយាសង្ខារនិរោធោសង្ខារនិរោធិយាវិញ្ញាណនិរោធោវិញ្ញាណនិរោធិយានិមរូបនិរោធិយានិមរូបនិរោធិយាសលាយតនៈនិរោធោសលាយតនៈនិរោធិយាកស្សនិរោតោបាសនិរោធិយវេទនានិរោធោវេទនានិរោធិយតណ្ហានិរោធោតណ្ហានិរោធិយឧបាទានានិរោធោឧបាទានានិរោធិយកម្មនិរោធោកម្មនិរោធិយចិត្តនិរោធោចិត្តនិរោធិយចរិយមរណំសោកបរិទេវតោកតោមនោសុបាយាសានិរោចន្តេអវមេតស្សកេវលាសតោកន្ធាសនិរោធោកម្មង្កតាបេតិយ៉ាងមហាកាយេ
សុគតំកតំយេសត្តាសញ្ញិណោអតិយេតសត្តាអសញ្ញិណោកតំបញ្ញបលំមៃហំសព្វេទិអគីភវន្តតេយេតំកតំសវិតិកំតនំបញ្ញបលំមយេយេចត្រាតនជាណំតេតេវិកំត្វាទេវេតយំសព្វេលោកំមយេសត្តាជីវន្តាហារេតុកាមនុញ្ញំពោចនំសព្វេលោកំតមមយេកសាយះឡាអនុមោទនាទាំងអស់គ្នាទាំងសូមអនុមោទនាពុទ្ធសាលបានណាច់បញ្ញកម្មនេះសូមឲ្យញញុំបានណាគុណចេះគុណទាំងអស់បានជាបច្ច័យនឹងពុទ្ធចាតុកឃើញពលិនៃព្រះនិព្វានក្នុងអនាគតជាតិកំអីអខានឡើយសូមអនុមោទនាទីចាំឲ្យចាំបានណោមកយើងចាំបានឲ្យគេចៃលោកទីទីបងៗនេះជួយមានចៃលោកចៃណាស់ទីទីបងៗចៃកាត់មានអត់កាត់នេះលើអរិយជាខ្ញុំធ្វើបានទីអាចខ្ញុំសាប់ខ្លួនឯងគាត់ជួយខ្ញុំតោះយើងទៅស្អែកតាមសាប់ទៅខ្ញុំសេរីស្អែកអីគេអូបងអូបងអត់ដឹងណាស់ហើយកំពុងទៅខាងណាខាងខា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 ងนี่ใจยังไงมาของไปเลยนี่ก็ทําก็ไม่เซเซนะครับมันต้องใจใจโลกมันต้องใจនោះអើអូនអាចារ្យមិនអត់បាត់ទាំងហាទៅអូនអើអត់ទេអូនជាអ្នកណាអូនទៅអើអត់ទេនិយាយទៅនេះទៅតាមកជុំមកចាំមកបានគាត់ខាងជុំខាងមកមកហ្នឹងហើយបងមកដល់ចាំមកដល់ផ្ទះឯឡាក់ទៅជួយទៀតដល់ចាំទៅផ្សារទៅអុយទៅយូរទៅបាត់ទៅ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 អើតំមីជំនឿតំមីអីតំមីអាយមានជំនឿបងអត់ទេអញ្ញាតមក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 ម
3 5 1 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 3 5 1
ខ្ញុំទៅណាខ្ញុំទៅណាខ្ញុំឈនខ្ញុំឈនខ្ញុំណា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 ណាស់ក៏ណាស់ក៏ខ្ញុំចាំបងសានអស់ចូលរួមក្នុងការបរណាដែលបច្ច័យទាំងឡាយ4ដូចតទៅទីចាំងអកបិយបឋមកបិយការកានឹងហតហេភវិសតិតមហេកេបលាំងបច្ច័យបរិគុជថាបងប្អូនលោកអាចារ្យដល់ចម្រើនអកបិយបឋមខ្ញុំប្រកាសណាមបានទុកដាក់ក្នុងកាយវិជាចាររបស់លោកអាចារ្យរួចហើយទៅពូធំនេះណានឹងមានចំនួន150,000រៀលបន្តមកលោកអាចារ្យ6ព្រះអង្គអង្គ100,000រៀលសូមលោកអាចារ្យបរិភោគប្រើប្រាស់នៅបច្ច័យទាំងឡាយ4តាមយ៉ាប៉ុណ្ណោះចុះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខនៅដល់អើខ្ញុំសាកគឺលោកគ្រូក្នុងចំណាប្រំទាំងពុទ្ធបរិស័ទដែលបានចូលរួមរបស់គ្នាផងដែរសូមអរណមោទាំងនេះពុទ្ធសាធុសាធុញ៉ឹងបងសុំសុំចាណាតាមឈុំឈុំនឹងយាយតាមបាត់ខ្ញុំសុំចាយើងចាំនេហើយយុទ្ធណាយុទ្ធយុទ្ធខ្ញុំមកជួយណាជាអឺយុទ្ធណាយុទ្ធយុទ្ធយុទ្ធណារបស់គេទៅតាមមើលដែរគឺបងអើយមកខ្ញុំមកជួយខ្ញុំមកពីសុំទៀតសុំ3ទៀតសុំ3ហើយយាយប្រាប់អើនេះថ្លៃឡានមកថ្លៃឡានបីមកកាងតាំងហ្នឹងបីមកកាងហ្នឹងឡើយផ្លៃបើកទៅបន្តទជួយបានណាជួយបានណាខ្ញុំខ្ញុំបានណាតែដាក់ឡៃដាក់ឡៃបានណាអេមកការតាម10,000ហ្នឹងអត់ហើយការគាត់មកដល់10,000ហ្នឹងដល់28ជួយគាត់វិញជួយគាត់វិញខ្ញុំបងវិញគាត់ជួយទូលទូលនេះគាត់ទូលឯកោណាតាមបាទសូមនេះថែមសូមសម្រាប់ទី5មួយឡានចាំផានគេឲ្យណាស់ហើយលោកចាំខ្ញុំចាំទៅតែទៅចាំណាស់ទីចាំលើលើគាត់មានណា
មានទុកមានយំនេះអូនឯងបងបងឲ្យលោកទៅមុនណាចាំចាក់ចាក់ចាំយំទៅវិញណាអូបងអូយកទៅចាំរែងលើសិនយ៉ាងណាអើលោកមានកន្លែងខ្ញុំចាំឲ្យលោកកុកលើសិនលើជែកជែកដល់សិនជែកចង់ទេអេបាញ់ទេបាញ់កន្លែងកន្លែងលោកបាញ់ហើយកន្លែងមុនបានទេដល់នេះទៅវិញអាចស្ដាប់ណាស់បានមកមកចង់ទេអីទេកន្លែងបាញ់ខ្ញុំកាំទីយេចាញ់ឲ្យមកយកកុកកាក់ទៅទៅចាំទៅចាំទៅជែកអីនេះទៅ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 ទ
ខ្ញុំអត់ដឹងទេនេះជាប្រែទេនេះនិយាយអីយ៉ាងណាសតសតទេនិយាយត
ាវាបានឲ្យខ្ញុំណាបងមើលណាបងមើលបានបងនេះបងថៃទីយុទ្ធនេះអាយយកព្រីមកយាយទទួលលុយយកអាយយកសេនេះនេះមិនដែរអូហើយយកនឹងណាទៅអស់មែនយកមកនេះយកទៅនេះតានេះតោនេះតោអត់ទៅយកតាតាហើយគាត់ក៏ហត់យកចូលអាយអូចឹងដល់ទីថានេះមិនសមនិយាយទៅខ្ញុំមកខ្ញុំមកតាមចាយយើងទៅទៅទៅណាគួរនិយាយទៅចូលកាយទេកុំឲ្យចូលបាទបាទទៅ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 
មានលៀនជឿជាសេរីសួស្តីការងារអ្វីសូមតាមសម្រាប់ជោគជ័យសូមតាមមកស្នាផងបាយតា